សូមអរគុណហើយសូមអធិស្ឋានដោយសារពេលវេលាយើងខ្លីខ្ញុំសូមជូនឱកាសនេះទៅអ្នកតំណាងរបស់លោកឆ្លើយសិនដោយអញ្ជើញឲ្យដើមខំវិស្នាលោកនឹងជម្រាបជូនមុនតាក់ទងទៅនឹងសំណួរនឹងចង្អល់បងប្អូនបាទសូមសាគមមួយបាទសូមតែដើមសង្ខេបហើយជា25នាទីបាទនេះជាមតិយោបល់របស់លោកខំវិស្នាកាលនៅជាតំណាងរាស្ត្រគណៈបកសំរងស៊ីដែលបានចូលរួមក្នុងវេទិកា NDI នៅឆ្នាំ2005ធ្វើនៅស្រុកបាភ្នំខេត្តព្រៃវែងសូមអរគុណម្ដងទៀតចំពោះប្រជាពលរដ្ឋដែលបានលើកជាសំណួរខ្ជិលគោរពលោកខាង NDI អីហ៎សង្ខេបសង្ខេបបញ្ញាប់យកខ្ញុំឃើញបងប្អូនមិញមានសំណុំកោស្រាងដូចខ្ញុំនិយាយពីខាងដើមបងប្អូនត្រូវចងចាំបងប្អូនចង់បានអារបស់ដែលបងប្អូនចង់បានហ្នឹងប៉ុន្តែបងប្អូនតែចង់បានអារបស់ដែលបងប្អូនចង់បានប៉ុន្តែបងប្អូនសំណុំតតបងប្អូនយំតធៈដីតដុតមនុស្សស្លាប់មករោមនឹងទៀតក៏អត់បានដែរខ្ញុំនិយាយហើយនិយាយទៀតបងប្អូននៅតែមិនយកអាភិបជាម្ចាស់អំណាចសិនបងប្អូនចេះតែមានមច្ឆាតធៈបងប្អូនចេះតែតធៈដីចង់បានអាហ្នឹងបងប្អូនសំណុំតដែលនៅស្រុកប្រជាធិបតេយ្យអត់មានសំណុំតទេគេប្រើអំណាចសង្កត់ទៅលើអ្នកតំណាងរបស់គេតែពេលណាសង្កត់ទៅលើអ្នកតំណាងរបស់គេអ្នកតំណាងគេសង្កត់បន្តទៅទៀតដែរដូចខ្ញុំនិយាយពីខាងវេទិកាមុនបងប្អូនស្គាល់តួនាទីរបស់អ្នកតំណាងរាស្ត្រទេអ្នកតំណាងរាស្ត្រធ្វើម៉េចក៏ដោយបងប្អូនទាញខ្សែវាឲ្យបានឲ្យវាមិននៅខាងរាស្ត្រចេះចងកទុយនឹងចេះឲ្យនៅចឹងបើបងប្អូនចងអានឹងអត់បានទេបងប្អូនឲ្យខ្ញុំនឹងខ្សែទៅនៅប៉ះហើយបងប្អូនអត់មានសង្ឃឹមទេលើកលែងតែបងប្អូនចេះធ្វើម៉េចទាញកោគ្នាឲ្យងើបទៅជន់កោប៉ះនឹងបានបានខ្ញុំមិនឯត្រង់កទុយប៉ិតបងប្អូនទៅរួចអត់តែនឹងប្រពុតថាមានមច្ឆាតថេយើងខុសតាំងពីខាងដើមអវិជ្ជាជាបច្ច័យនាំឲ្យកើតសង្ខារអ្វីអ្វីទាំងអស់ត្រូវកើតចេញពីដៃរបស់យើងគឺកម្មមានន័យថាអំពើរបស់យើងបើយើងចេះតែឈ្មោះទៅរកកន្លែងខុសហើយបងប្អូនចង់ដល់និព្វានដើម្បីឲ្យដល់និព្វានផ្លូវទី1ទី2ទី3បាទសត្វនិព្វានបានដាក់ដល់ឋាននិព្វានហងបងប្អូនត្រូវដឹងថាសិល5សិល8សិល10បំបត្តិស្អីខ្លះស្អីខ្លះស្អីខ្លះបានដល់ឋាននិព្វានហងបើបងប្អូនឈ្មោះទៅរកតែផ្លូវទៅឋាននរកនោះវាអត់បានទៅដល់ឋាននិព្វានទេដើម្បីឲ្យបានទៅដល់ឋានប្រជាធិបតេយ្យតាំងពីផ្លូវទី1ទី2ទី3គឺទៅប្រជាធិបតេយ្យផងបាត់ដាក់ទៅដល់ឋានប្រជាធិបតេយ្យផងអញ្ចឹងបាទបងប្អូនខ្ញុំចេះតែឆ្ងល់ខ្ញុំមើលទៅប្រជាពលរដ្ឋខ្មែរខ្ញុំថានៅឲ្យពេញត្រង់ទាំងអស់វល់ទៅវល់មករុកធានចិញ្ចៀនស្កល់ឈ្គៀសទាំងអស់ពេញមិននឹងទាំងអស់អ្នកនយោបាយគេចាញ់ភាពល្ងង់របស់បងប្អូនហើយខ្ញុំប្រាប់ថាគេចាញ់ហើយគេថាមិនអាចពីណាទៅត្រឡប់ការគិតរបស់រាជបានទេបើសិនជារាជនឹងគាត់យល់សង្គមខ្មែរតែមកផ្លែហើយតែហ្មងបងប្អូនដឹងបងប្អូនក្រពីមូលហេតុអ្វីទេបងប្អូនក្រដោយសារអំពើពុករលួយមួយឆ្នាំប្រជាបរតខ្មែរយើងត្រូវការលុយប្រមាណសម្រាប់កសាងប្រទេសរាល់ថ្ងៃហ្នឹងរដ្ឋាភិបាលគឺពលរដ្ឋខ្មែរដូចជាតំណាងឲ្យពលរដ្ឋខ្មែរអញ្ចឹងយើងត្រូវការលុយប្រមាណយើងត្រូវការលុយ1000លានជារៀងរាល់ឆ្នាំដើម្បីកសាងប្រទេសដើម្បីចែកប្រាក់ខែឯងអញ្ចឹងទៅចំណែកយើងរកបានតែ500លានទេ500លានយើងខ្ចីជារៀងរាល់ឆ្នាំពេលដែលយើងត្រូវការកសាងប្រទេសយើងខ្ចីគេមកពេលដែលយើងត្រូវការសងតម្លើងថ្លៃសាំងបន្តិចទៅតម្លើងថ្លៃជីបន្តិចទៅតិចទៀតឡើងទៀតឡើងអត់ឈប់ហើយងាប់រេលកោជើងគ្នាមួយឆ្នាំទៅមួយឆ្នាំនឹងគឺថាឈាមខ្មែរហូរដាបនៅដីដីក៏ថាអត់ទឹកធ្វើស្រែដីក៏អត់ទូថានៅតែនឹងចេញអត់រួចហ្មងពីព្រោះបងប្អូនអត់បានធ្វើម្ចាស់នឹងអ្នកតំណាងគ្រប់ជាន់ឋានៈហ្នឹងដល់ពេលអញ្ចឹងបងប្អូនដឹងបាត់លុយម៉ានមួយឆ្នាំមែនយើងថាស្ថាប័នដែលគេឲ្យខ្ចីលុយគេរៀងចាល់គេចង់លែងឲ្យខ្មែរខ្ចីហើយ
ហើយគេឆ្ងល់ថាប្រជាពលរដ្ឋខ្មែរអត់ដឹងខ្លួនថាព្រមមកពីអត្តនឹងទេមួយឆ្នាំរដ្ឋាភិបាលធ្វើបាត់លុយ300ទៅ500លានដុល្លារបាត់តាមការប្រមូលពន្ធផងបាត់តាមផ្លូវចំណាយផងរាល់ថ្ងៃគឺបាត់អានឹងហើយបើបងប្អូនបាត់អានឹងហើយគ្មានការអភិវឌ្ឍស្អីទាំងអស់បើគ្មានការអភិវឌ្ឍស្អីទាំងអស់បងប្អូនគុំសង្ឃឹមថាបងប្អូនអាចមានការងារធ្វើបងប្អូនពឹងទៅលើស្រែហ្នឹងអត់ទៅរួចទេបងប្អូនកើតកូនបន្តបន្តគ្នាដីប្រមាណហិកតាហ្នឹងបងប្អូនជ្រែកជ្រែកលក់ជ្រែកចែកកូនទៅអត់រួចទេបងប្អូនតោះតែមានរោងចក្ររោងអីអភិវឌ្ឍសង្គមទៅមុខយើងគិតមើលដល់10 20ឆ្នាំយើងមិនមែនតែដើរតបុកយ៉ាងប៉ាំងបាត់កាប់មុខត្រឡប់មកក្រោយទេមិនមែនចឹងទេបងប្អូនត្រូវមើលមើលកើតកូនបន្តគ្នាគ្រាន់តែយើងត្រូវខួរក្បាលបន្តិចដល់4 5 6ឆ្នាំទៀតអស់ដីធ្វើស្រែបាត់អីធ្វើទៅអត់រួចទេបងប្អូនរត់ទឹកធ្វើស្រែក៏អត់បានដែរត្រូវគិតទៅមុខទៀតដើម្បីឲ្យបរិយាកាសសង្គមទាំងមូលហ្នឹងវាល្អវាទាល់តែបងប្អូនងើបទាំងអស់គ្នាបងប្អូនត្រូវដឹងបងប្អូនចង់សម្អាតផ្ទះបងប្អូនបោកផ្ទះម្នាក់ឯងគ្រួសារបងប្អូនដល់ពេលបោកភូមិត្រូវងើបភូមិបោកឃុំត្រូវងើបភូមិបោកស្រុកត្រូវងើបស្រុកបោកខេត្តត្រូវងើបខេត្តបោកប្រទេសត្រូវងើបប្រទេសព្រោះតែយល់ថាទួលផែនដីម្នាក់ឯងមិនរួចនឹងហើយបានជាខ្ញុំចេញមកនេះបញ្យល់ប្រាប់បងប្អូនថាទូលរបៀបម៉េចយើងត្រូវទូលទាំងអស់គ្នាខ្លែងនឹងយើងត្រូវមុនបិទហើយថាបងប្អូនចង់បានអនុងប៉ុន្តែមុននឹងបានអនុងត្រូវរកកន្លែងទៅឲ្យត្រូវបើបងប្អូនអត់ត្រូវអត់បានទេបងប្អូនក្រមកពិបត្តិអនុងបាត់អនុងគេអត់អភិវឌ្ឍអីខ្លះបងប្អូនដឹងទេផ្លូវខ្នល់វាអត់មានខ្នល់កស៊ូមកដល់ក្នុងភូមិនេះបើអត់មានខ្នល់កស៊ូមកដល់ក្នុងភូមិទីនឹងហើយនឹងភ្នំពេញវាឆ្ងាយដឹកចុះដឹកឡើងដឹកចុះដឹកឡើងផ្លូវនឹងវាឆ្ងាយសាំងវាឡើងថ្លៃភ្លើងក៏អត់មានទឹកក៏ឡើងថ្លៃសួរថាគេមកវិទ្យុទុននៅស្រុកខ្មែរគុំសង្ឃឹមមានតែឡើងទៅទៀតសាំងភ្លើងមានតែឡើងទៅទៀតបងប្អូនមានតែក្រភ្លាក់មុខលើកមុខមិនរួចបងប្អូនថាអ្នកតំណាងរាស្ត្រមួយនឹងនិយាយខុសគេតែហ្មងគឺថាមកសួរឯនេះទៅរកតែនោះពួកផ្លូវវាទៅនំបាទដាក់ដល់ឋានពានហោះបើមិនចឹងវាអត់ដល់ឋានពានបងប្អូនចង់យកដុំថ្មគប់ក្បាលខ្ញុំនិយាយទៅកាលីឡេគាត់ថាផែនដីមានរាងមូលអ្នកដែលគ្រប់គ្រងយេស៊ូថាផែនដីមានរាងកប៉ែតយកទៅធ្វើទុកបុកម្នេញសម្លាប់ចោលសម្លាប់ទៅទីបំផុតផែនដីមានរាងមូលអារឿងហ្នឹងបងប្អូនត្រូវមានសមាធិថេប៉ុន្តែគ្មានអ្នកនយោបាយណាមួយគេហ៊ានទេគេហ៊ានបន្ទោសរាជគេអត់ហ៊ានពត់តាសោះលោកចេះណាស់លោកមិនល្ងង់ទេលោកស្អីអូយនិយាយថារហូតចូលតែបាត់វាឡានគ្រប់តបភ្លឺណាស់អើយរាជខ្មែរមកគ្មានអាណត្តិគាត់រួចទេណែអញ្ចឹងបងប្អូនត្រូវដឹងអានឹងកំណត់របស់អ្នកនយោបាយអញ្ចឹងបើខ្ញុំតែងតែជួយបងប្អូនដើម្បីឆ្លងមើលថាតើយើងទៅតាមផ្លូវណាហើយអ្នកនយោបាយទឹកទៅធ្វើម៉េចបន្តទៅទៀតបងប្អូនដឹងណាក្នុងសង្គមប្រជាធិបតេយ្យបងប្អូនដឹងថាហេតុអ្វីបាននៅស្រុកគេជឿនលឿនទេអាលុយនោះវាអត់បាត់ខាត់អីបានអត់បាត់ព្រោះបងប្អូនគ្រប់គ្រងបងប្អូនដឹងថាទួលនីតិរបស់បងប្អូននៅទីណាទេក្នុងសង្គមប្រជាធិបតេយ្យបងប្អូននៅទីណាទេក្នុងសង្គមប្រជាធិបតេយ្យមួយដូចរដ្ឋសេះអញ្ចឹងដូចរដ្ឋសេះអញ្ចឹងទីតាំងរបស់បងប្អូនគឺនៅកន្លែងបោះសេះប្រជាធិបតេយ្យជាទម្រង់ជាប្រព័ន្ធជារបៀបនៃការគ្រប់គ្រងរដ្ឋមួយដោយរៀននៅកន្លែងជាខ្សែសួរថានឹងតើជាការដឹកនាំប្រទេសដោយរៀនហេបិទហើយថាសេះវាដើរលឿនទៅមុខល្អអីអីដោយសារសេះក៏ប៉ុន្តែពីណាអ្នកញាក់ពីណាអ្នករើសសេះប្រជាពលរដ្ឋជាចំណុចចាប់ដើមក្នុងសង្គមប្រជាធិបតេយ្យមានចំណុចខ្សោយត្រង់កន្លែងហ្នឹងគេថាបើរៀនល្ងងរើសមនុស្សល្ងងរៀនចេះរើសមនុស្សចេះអញ្ចឹងផ្ដើមចេញពីរៀនត្រូវតែអប់រំរៀនឲ្យមានការយល់ត្រូវថាគេជាអត់បងប្អូនចាំមើលតាំងអង្គការសង្គមស៊ីវិលអីច្រើនណាស់បងប្អូនគេចាញ់ការគិតរបស់រាជហើយគេធ្វើនយោបាយនៅពីក្រោយរាជបងប្អូនចាំស្នាមមើលសួរថាបងប្អូនអង្គុយងើបឡើងបងប្អូនស្រែកអីខ្លះយួននៅពេញដីយួនអាចធ្វើអត្តសញ្ញាណបានខ្មែរធ្វើអត់បានសឹកតែនិយាយត្រូវទាំងអស់និយាយត្រូវទាំងអស់
ក៏សួងមួយមួយនោះអស់លេងស៊ីក៏តែពីខ្ញុំឯងហើយទាំងអស់និយាយពីនិយាយតែនិយាយតែពេលត្រូវការគេទៅហូតគេទៅធ្វើទាត់ដល់ពេលអត់ត្រូវការពេញក្បាលគេមកផ្ទះគ្មានគិតអីទាំងអស់ត្រូវទៀតអត់មានទេអភិវឌ្ឍឲ្យរៀបមានមុនរត់ឥឡូវរៀបលះហេមលះហាមកាត់បន្ថយភាពក្រីក្រឥឡូវងប់អ្នកក្រអស់សល់តែអ្នកមានឲ្យតែអ្នកអត់ឃ្លានអាអ្នកឃ្លានអត់ឲ្យគុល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 ពេញរោងទាំងអស់ហើយតាំងអ្នកអ្នកនយោបាយឬក៏អ្នកដែលតាក់ទងនយោបាយសង្គមស៊ីវិលគេចាប់ផ្ដើមនិយាយដូចគ្នាដូចគ្នាប៉ុន្តែគាត់ថាបងប្អូននិយាយអត់មានប្រាក់ខែគេមានប្រាក់ខែដល់ពេលអញ្ចឹងគេនិយាយស្ទាត់ជាបងប្អូនមកវេទិកាតាមវេទិកាគេនិយាយដូចគ្នាបងប្អូនដឹងទេបងអត់លួយបងប្អូនកាត់ទៅជឿអត់បានគេកាត់មកលំអបានអូអស់ទាស់គាត់និយាយតើណាតើអត់ចេះទៅតើអស់មកវេទិកាមកវេទិកានិយាយតែពីបញ្ហានិយាយតែពីបញ្ហាវល់វក់ទាំងអស់មកស្រុកខ្មែរអត់មានដំណោះស្រាយបងប្អូនឃើញចង់បានដំណោះស្រាយទេបងប្អូនឃើញចង់បានដំណោះស្រាយទេបញ្ហាហ្នឹងបងប្អូនចង់ដោះស្រាយឲ្យរួចទេឬក៏បងប្អូនបង្កើតវេទិកាមួយគ្រាន់តែជាគេដូចមីងមិញគាត់ថាខ្ញុំមកឲ្យធូរពោះគាត់និយាយតាមបេះដូងគាត់មិនមែននិយាយតាមខួរក្បាលទេបងប្អូនដឹងទេខ្ញុំមិនចង់និយាយអ្វីដែលនាំទៅដល់ការនិយមបុគ្គលខ្ញុំសិក្សាអំពីទស្សនវិជ្ជាសិក្សាអំពីមនុស្សហ្នឹងច្រើនណាស់ប៉ុន្តែខ្ញុំមិនចង់និយាយអ្វីដែលនាំទៅរកការនិយមបុគ្គលពីព្រោះខ្លួនថ្នាក់ណាស់ការនិយមបុគ្គលបងប្អូនថាខ្ញុំនឹងរកលទ្ធភាពមកជួបបងប្អូននិយាយឲ្យបានច្រើនដើម្បីអីកសាងជំនឿទុកចិត្តលើបងប្អូនឡើងវិញថាមានតែបងប្អូនទេដែលអាចត្រឡប់សង្គមបានគ្មានព្រះអង្គប្រអិនណាជួយបងប្អូនបានទេជាទស្សនៈខុសឆ្គងឲ្យបងប្អូនប្រពុតប្រដៅយើងក៏មិនចាំអ្វីអ្វីខិតនៅលើកម្មមិនមែនខិតនៅលើសំណុំពរទេបើយើងអត់ធ្វើអត់បានទេសម្បត្តិទាំង3សម្បត្តិទេវតាសម្បត្តិមនុស្សលោកសម្បត្តិព្រះនិព្វានប្រាថ្នាសម្បត្តិមួយណាសូមធ្វើសម្បត្តិមួយនឹងមិនប្រាថ្នាសម្បត្តិមួយណាបានដោយក្តីប្រាថ្នាវាអត់ទេវាអត់ទៅរួចទេវាអត់ទៅរួចទេមកបងប្អូនមានមច្ឆាតថេតាំងពីដំបូងដៃបងប្អូនតាំងខាងនៅស្រុកគេនោះតែគេជួយរៀនឬអីទេអ្នកតំណាងរៀនទាំងអស់ស្ថិតបានអភ័យឯកសិទ្ធិពីបងប្អូនមកបានអំណាចពីបងប្អូនដែលបោះឆ្នោតឲ្យមកគេឲ្យអើក្រោះមួយគេហៅថាអភ័យឯកសិទ្ធិខ្លាំងជាងគេមកប្រទេសគ្មានណាខ្លាំងដូចឯងអ្នកតំណាងរៀនទី1គឺគាត់សរសេរច្បាប់ដើម្បីកំណត់ថាអ្នកណាត្រូវធ្វើអីអ្នកណាត្រូវធ្វើអីអ្នកណាត្រូវធ្វើអីហើយនៅក្នុងសង្គមប្រជាធិបតេយ្យច្បាប់អ្នកណាអ្នកធ្វើបងប្អូនដឹងទេច្បាប់អ្នកណាអ្នកធ្វើសង្គមប្រជាធិបតេយ្យកំណត់ដើមពលរដ្ឋជាអ្នកធ្វើសង្គមប្រជាធិបតេយ្យច្បាប់គឺពលរដ្ឋជាអ្នកធ្វើដូច្នេះគេនិយាយអំពីយន្តការនៃការធ្វើច្បាប់រវាងអ្នកតំណាងនិងពលរដ្ឋថាតើធ្វើរបៀបណាដើម្បីឲ្យការធ្វើច្បាប់នោះធានាថាពលរដ្ឋជាអ្នកធ្វើមិនមែនអ្នកតំណាងធ្វើទេដោយបងប្អូនឃើញស្រាប់ហើយថាយើងថ្ងៃទួលនីតិរបស់អ្នកតំណាងរាស្ត្រនឹងប្រហែលជាត្រូវសង្ខេបទៅខ្ញុំមិនដឹងជាចាប់ដើមនិយាយពីតាណាទៅបានស្រួលទេព្រោះថាមិនចប់អាសាច់រឿងថាចុងក្រោយតែបងប្អូនត្រូវធ្វើម៉េចអាមុនដំបូងខ្ញុំនិយាយអំពីអាស្អីទៅដែលហៅថាប្រជាធិបតេយ្យបន្ទាប់ទៅបានធ្វើម៉េចឲ្យបានដល់កន្លែងហ្នឹងគឺចេញពីដៃបងប្អូនទៅហ្មងក្លាប់មកក្លឹបដល់ហ្មងបងប្អូនក្លាប់មកផ្លឹបដល់ហ្មងបងប្អូនបានធ្វើម្ចាស់ប្រទេសហ្មងឥឡូវខ្ញុំនិយាយពីទួលនីតិរបស់អ្នកតំណាងរាស្ត្របន្តិចទី1គឺធ្វើច្បាប់ទី2គឺតាមដានការអនុវត្តច្បាប់បងប្អូនមើលទៅងាយតាមដានការអនុវត្តច្បាប់អ្នកណាធ្វើអីធ្វើអីចុះមកយកកង្វល់រីបងប្អូនដល់ណាចុះមកយកកង្វល់រៀនស្មានថាខ្ញុំនឹងជួយបងប្អូនរឿងកាត់កូនអត់រួចជួយបងប្អូនរឿងសាលារៀនអត់មានជួយបងប្អូនរឿងមន្ទីរពេទ្យអញ្ចឹងជួយបងប្អូនរឿងបែកលីអ្នកតំណាងរីអត់មានជួយឲ្យរបៀបហ្នឹងទេតែមកយកកង្វល់មកយកកង្វល់ហ្នឹងយកធ្វើអីយកមកហួយឲ្យថយមកក្រោយជាទស្សនៈថាតើត្រូវធ្វើម៉េចដើម្បីឲ្យបានអាហ្នឹងសរសេរចេញជាច្បាប់ហើយពលរដ្ឋគាត់ប្រើច្បាប់នោះដើម្បីបានដល់ខ្លួនឯងឧបមាថាបើតុលាការមិនស្រួលមែនអ្នកតំណាងរាស្ត្រនឹងកាន់សំណុំរឿងចូលទៅតុលាការតវ៉ាឲ្យទេបងប្អូន40000នាក់រឿងមានបញ្ហារាល់ថ្ងៃអ្នកតំណាងរាស្ត្រនឹងសុំប្រគល់ភារកិច្ចឲ្យបងប្អូនវិញចោះដោះទុក
មិនរួចទេបញ្ហារាល់ថ្ងៃទៅអត់រួចទេនៅស្រុកគេគេតាក់តែងច្បាប់តែគេចោះយកកង្វល់ប្រជាពលរដ្ឋហ្នឹងគឺគេចោះយកបញ្ហារួចគេថយក្រោយគេមើលទស្សនៈថាទៅតែងច្បាប់របៀបម៉េចឲ្យប្រជាពលរដ្ឋគាត់ប្រើអាសិទ្ធហ្នឹងបានត្មមបងប្អូនចេះតែសួរថាចោះប្រជាមិនធ្វើចោះប្រជាមិនធ្វើនៅក្នុងសង្គមប្រជាធិបតេយ្យគេនិយាយថាម៉េចគោលការណ៍នីតិរដ្ឋមានន័យថាទាំងអស់គ្នាស្ថិតនៅក្រោមច្បាប់ពាក្យថាច្បាប់គឺមានពិន័យនៅក្នុងនោះតែពេលណាមិនធ្វើគឺពិន័យហើយតែពេលណាមិនធ្វើគឺពិន័យណាប្រទេសអត់ធ្វើទាំងអស់ហើយអត់មានពិន័យបងប្អូនថាច្បាប់ដែរសួរថាហេតុអ្វីបានចឹងសង្គមស៊ីវិលជាមួយនឹងគណៈបកមិនទាន់បានកាន់អំណាចរួមទាំងគណៈបកសំរៀងស៊ីសមាជិកមួយកំភ្លុកធំធំបាននិយាយថាមកពីបកគលនឹងមិនគោរពបាសនាជាខ្ញុំគោរពអត់មាននិយាយពីនឹងឯងអត់មាននិយាយរបៀបនឹងឯងតាពាក្យថាច្បាប់គេថាមិនអោយប្លន់ផងឲ្យប្លន់ទៅគាត់ប្លន់គុកតែប្លន់គុកអានឹងដំណើរការអនុវត្តច្បាប់វាទៅរួចតែហ្មងហើយយើងនិយាយថាអាចោប្លន់នឹងប្លន់មកពីវាអត់មានឆន្ទៈចង់គោរពច្បាប់អត់មានទេនៅក្នុងសង្គមប្រជាធិបតេយ្យគេធ្វើច្បាប់មួយហើយដើម្បីឲ្យច្បាប់នឹងគ្រប់គ្រងបានកុំផ្លិចឲ្យសោះគោលការណ៍តលយៈភាពអំណាចគេហៅគោលការណ៍តលយៈភាពអំណាចជាគោលការណ៍ប្រជាធិបតេយ្យដើម្បីឲ្យមានការអនុវត្តច្បាប់បងប្អូនចាំមើលអ្នកដែលតាក់ទងជាមួយនឹងប្រជាធិបតេយ្យមាន3ដាប្រជាធិបតេយ្យមានដាប្រជាធិបតេយ្យអ្នកដែលអូចលនាប្រធានប្រជាធិបតេយ្យអីអីគេបញ្យល់បងប្អូនថាម៉េចទេគេបញ្យល់ថាគ្មានការគោរពច្បាប់នៅស្រុកខ្មែរមកពីអ្នកធំឥតមានឆន្ទៈគោរពច្បាប់ពាក្យថាឆន្ទៈមួយម៉ាត់ហ្នឹងមានន័យថាបុគ្គលទៅនៅក្រៅច្បាប់ហើយទៅនៅក្រៅច្បាប់ហើយអោនក្បាលគោរពច្បាប់សង្គមប្រជាធិបតេយ្យហាមបដិសេធឥតឲ្យមានបុគ្គលដែលនៅក្រៅច្បាប់ព្រោះមានឆន្ទៈឯងដើម្បីឲ្យមានការគោរពច្បាប់គេត្រូវពង្រួមអំណាចឲ្យបុគ្គលនៅក្នុងច្បាប់ពេលណាមិនធ្វើគឺជាន់បានចាប់បានចាប់បានចាប់បានបងប្អូនសពថ្ងៃវាបាត់អាគោលការណ៍តលយៈភាពអំណាចហ្នឹងណាដូចយើងយកខ្សែអំបោះទៅចងនឹងជើងតម្រៃពួកតម្រៃវាដើរដាច់ឈឹងទៅបៃតាប្រជាធិបតេយ្យមេដាប្រជាធិបតេយ្យម៉ែប្រជាធិបតេយ្យអ៊ំប្រជាធិបតេយ្យបញ្យល់ថាអាតម្រៃនឹងវាអត់មានឆន្ទៈគ្រប់ច្បាប់បើតម្រៃខ្ញុំមានឆន្ទៈគ្រប់ច្បាប់បាត់ហើយអានឹងវាចង្រៃស្រុកធ្វើអត់កើតទេបងប្អូនវាអត់មានតលយៈភាពអំណាចមានន័យថាខ្សែដែលចងនឹងវាអត់សមមាត្រជាមួយនឹងកម្លាំងរបស់តម្រៃកន្លែងនឹងហើយតែមានតម្រៃធ្វើឲ្យព្រៃសំណាញ់ច្បាប់ទាំងពងទាំងអស់ចេញទៅតាមតម្រៃគឺដាក់ពួករបស់គាត់ចេញទាំងខ្សែហើយប្រជាពលរដ្ឋដែលអត់មានបាក់ពួកលាហេបលាហាមជុំហៀតកណិចទាំងពុកទាំងធាតលាការអយុធធ្ងន់កើតរឿងអំពើអត់គោរពច្បាប់ទូទាំងប្រទេសពួកគាត់ធ្វើឲ្យលាហេកណិចស្ដាប់ទៅនៅក្រៅហើយឧទាហរណ៍បើស្ថាប័នមួយជានាយករដ្ឋមន្ត្រីគាត់មានអង្គរៈ 1,000 2,000 នាក់ហើយគាត់មានអាក្រោះគាត់មានស្អីស្អីដែលជាគ្រឿងបរិខារសម្រាប់ប្រយុទ្ធស្ថាប័នដែលត្រូវអនុវត្តច្បាប់ត្រូវតែមានតលយៈភាពជាមួយនឹងបើអត់មានគឺទៅអត់រួចទេអត់រួចទេកុំឆាកនាយករដ្ឋមន្ត្រីអត់គ្រប់ច្បាប់នាយករដ្ឋមន្ត្រីថ្មីគ្រប់ច្បាប់អត់មានអ្នកណាគ្រប់ទេគួរវាពឹងទៅលើឆន្ទៈហើយពេលហ្នឹងពឹងទៅលើឆន្ទៈហើយពេលហ្នឹងគឺថាពេលណាបុគ្គលមួយធំជាច្បាប់គេត្រូវពឹងលើឆន្ទៈហើយនៅស្រុកខ្មែរតើរមឬមានឆន្ទៈបានឬអត់នៅស្រុកប្រជាធិបតេយ្យហាដាច់ខាតហាដាច់ខាតគេបង្រួមអំណាចបុគ្គលដែលកាន់ហ្នឹងឲ្យនៅទូចគេសួរថាបង្រួមរបៀបម៉េចពួតចំណាយជានាយករដ្ឋមន្ត្រីវាត្រូវតែអញ្ចឹងបងប្អូនច្រឡំធំណាស់សិក្សាមែនតែនអំពីនាយករដ្ឋមន្ត្រីនិងប្រធានាធិបតីស្រុកគេគេធ្វើម៉េចដើម្បីឲ្យការអនុវត្តច្បាប់អនុវត្តទៅបានហាមដាច់ខាតអង្គរៈផ្ទាល់ខ្លួនអង្គរៈត្រូវតែបញ្ជូនទៅស្ថាប័នរាជយន្តការពីនាយករដ្ឋមន្ត្រីត្រូវនៅផ្ទះមួយដែលរៀបសាងឲ្យតំណាងរាជគេសាងឲ្យមកត្រូវនៅកន្លែងនឹងពីព្រោះស្រួលគេស្រួលចាប់
មុនបោះឆ្នោត2 3ខែត្រូវតែចុះចេញពីតំណែងច្បាប់គេនិយាយចឹងហ្មងរួចហើយដាក់នាយករដ្ឋមន្ត្រីអភិជាតិក្រឹត្យអ្នកឯងចុះមកប្រកួតកីឡាទាំងអស់គ្នាមេភូមិមេឃុំមេស្រុកមេខេត្តត្រូវតែបោះឆ្នោតរួចតម្លាក់វិញដល់រៀបទាំងអស់ដើម្បីផ្ដាច់អំណាចពីនាយករដ្ឋមន្ត្រីមិនឲ្យតែងតាំងដល់ភូមិដល់ឃុំពេលនោះអ្នកណាក៏គ្រប់ច្បាប់ដែរបងប្អូនប្រជាណាខ្ញុំឧទាហរណ៍រឿងមួយមានក្មេងម្នាក់ថាក់ឡើងទៅធ្វើការនៅក្រុមហ៊ុនថាក់ឡើងមក7ទៅធ្វើការលងៀតមកវិញថាក់ឡើងទៅធ្វើការលងៀតមកវិញមួយឆ្នាំទៅមួយឆ្នាំទៅរហូតសួរថាវាមានឆន្ទៈឯងមិនមានឆន្ទៈទេពីព្រោះតើវាអត់ទៅធ្វើការប្រធានវាដេញក្រៅវាចោលហើយបើដេញក្រៅវាចោលអញ្ចឹងគេអត់ថាមានឆន្ទៈឯងក្នុងសង្គមប្រជាធិបតេយ្យគេអត់មាននិយាយពីឆន្ទៈឯងឧទាហរណ៍បើសិនណាជាកូននាយករដ្ឋមន្ត្រីទៅធ្វើការនៅក្នុងក្រុមហ៊ុននឹងធំជាច្បាស់បាទបើវាទៅធ្វើការរៀងរាល់ថ្ងៃផឹកនេះផឹកនេះគេនិយាយថាកូននាយករដ្ឋមន្ត្រីមានឆន្ទៈពីព្រោះច្បាប់វាចងអត់ជាប់ទេប៉ុន្តែវាចេះតែទៅរបៀបហ្នឹងគេអត់ឲ្យមានទេក្នុងសង្គមប្រជាធិបតេយ្យគោលការណ៍ check and balance ភាសាអង់គ្លេសគឺគោលការណ៍តុល្យភាពអំណាចត្រូវតែមានបើបាត់តុល្យភាពអំណាចគឺលែងសំណាញ់ច្បាប់ទៅនៅក្រៅច្បាប់ហ្មងតើទៅនៅក្រៅច្បាប់ហើយនិយាយពីសួរថាគណៈបកអស់ហ្នឹងគេអកអេះអត់ទេបងប្អូនអត់ទេកុំនិយាយពីរឿងគេអកគេជាប់ខ្លែដែរណាគេស្រឡាញ់ជាតិគេស្រឡាញ់ទឹកដីដែរណាកុំចេះតែជេរគេណាគេស្រឡាញ់ទឹកដីរបស់គេដែរណាបើគេជាប់ខ្លែបងរះខ្លាំងមួយដេញឯងចោលមួយប្រទេសនៅដដែលយួននៅដដែលបងរះមួយដេញឯងចោលមួយដាក់គុកដាក់ច្បាស់ហើយអត់ការងារឯងធ្វើដេញចោលមួយបួចប្រទេសនៅដដែលសួរថាងើបទៅធ្វើអីវាចឹងបានថាយើងជាគណៈបកមិនចាំបាច់ឈ្នះទេពេលហ្នឹងប្រជាពលរដ្ឋឈ្នះគាត់តបោះឆ្នោតឯកតៈនាមបោះឆ្នោតមេឃុំមេស្រុកភ្លាមខ្ញុំសួរថាគណៈបកគាត់យកឯងតំណាងរះដែលជាប់ដោយប្រព័ន្ធឯកតៈនាម100នាក់គាត់យកឯងគាត់អត់យកឯងពីពួកខាងលើគ្រប់គ្រងអត់បានគុកគងអត់បានអំណាចវាបែកគាត់សុកចិត្តយកទៅ62ក្អីប៉ុន្តែគុកគងតាមប្រព័ន្ធសកម្មតាមគាត់យកអត្តន័យនៃគណៈកម្មាធិការមានន័យថាគាត់គ្រប់គ្រងតំណែងនេះបានគាត់ឲ្យតែច្បាប់អីប៉ះពាល់ហ្នឹងប៉ុន្តែបបោកខ្លួនប្រព័ន្ធឯកតនាមវិញឈ្នះ100ក្អីក៏ដោយយើងបង្រៀនប្រជាពលរដ្ឋឲ្យតែគាត់ចេះប្រើសិទ្ធិចាក់អ្នកតំណែងនេះហ្នឹងបានតំណែងនេះមិននៅខាងយើងគណៈកម្មាធិការទេគាត់អត់យកទេកន្លែងហ្នឹងគាត់អត់យកទេបើគាត់យកក្អីបើគាត់73តាមបៃធ្វើច្បាប់បានសភាទៅពាក់កដាលពាក់កដាលសភាគឺ62គាត់ធ្វើច្បាប់បានគាត់ដូរបានទៅហើយគាត់អត់យកទេបើគាត់យកនឹងគាត់ដូរបានហើយច្បាប់នឹងមិនបាច់ពឹងគណៈបកណាធ្វើទេបងប្អូនហ្នឹងអាហ្នឹងបងប្អូនត្រូវចងចាំយើងមានភារកិច្ចគ្រាន់តែទៅបំបាយអំណាចទេណាបំបាយអំណាចជឿឈ្នះហើយសូមអរគុណសូមអរគុណដែលពេលវេលាមានកំណត់ហើយយើងមានវេទិកាថ្ងៃមួយទៀតបាទម៉ោង2នេះអញ្ចឹងខ្ញុំសូមអរគុណស្រ័យហើយខ្ញុំថាថ្ងៃក្រោយទៀតជិះខ្ញុំបាទទូពិគប់ខ្ញុំសូមជួយវេទិកានេះទៅអង្គម្ចាស់អង្គម្ចាស់នឹងជំរាបជូនបងប្អូនតាក់ទងទៅនឹងចំណងនឹងសំណួរមិនមែនទេសូមជួយខ្ញុំសូមគោរពបងប្អូនទាំងអស់ម្ដងទៀតហើយដោយសារពេលវេលាខ្ញុំនឹងមិននិយាយអីវែងទេដូចខ្ញុំបានជម្រាបមិញអញ្ចឹងគឺថាខ្ញុំជាអ្នកតំណាងរាជមួយហើយឯងដល់ខែមិថុនាបានបែកលោកចំវាយខ្ញុំតិចដែរថាបើតំណាងរាជបែកក៏មិនព្រមធ្វើស្ថាប័នដើម្បីនឹងនេះខ្ញុំមានតំណាងរាជតែម្នាក់ឯងណាលោកក៏តំណាងរាជដែរដូចតែខ្ញុំអញ្ចឹងដែរតាបើអញ្ចឹងតំណាងរាជហ្នឹងទៅត្រូវរួមដៃគ្នាធ្វើដែរឲ្យលោកមានប្រសាសន៍មិនដែរថាបើសិនជាម្នាក់ឯងចេះស្រែកទៅមិនបានដែរទាល់ជឿនគ្នាខ្ញុំឆ្ងល់ដែរថាឥឡូវយើងយូរៗទៅភ្លេចតួនាទីខ្លួនឯងតែខ្ញុំជំនាញផាយតាខ្ញុំជំនាញផាយតាខ្ញុំចង់ធ្វើដូចប្រទេសគេដែរដើម្បីនឹងយើងធ្វើការតាមតាប៉ុន្តែតែតើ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 ត
ឯតមានប្រសាសន៍ថាមិនកូនអ្នកតំណាងរៀននឹងមិនធ្វើចុះលោកជាអ្នកតំណាងរៀនតែតាដូចតែគ្នាពាក់ព័ន្ធនឹងរឿងប្រជាធិបតេយ្យនេះខ្ញុំដូចជាក៏ដូចជំរាបចាស់ខ្ញុំមិនមកធ្វើជាការបង្រៀនសូត្រអីទេហើយខ្ញុំក៏យល់ដែរថាយើងបោះឆ្នោតតាមប្រព័ន្ធឯកតនាមនេះជាការល្អបំផុតហើយក៏ប៉ុន្តែយើងក៏ទឹកតែនឹងបានជួបគ្នាស្គាល់គ្នាហើយជាពិសេសសម្តេចក្រុមព្រះប្រធានរដ្ឋសភាសប្តាហ៍នេះគឺថាលោកមានគិតគូរណាស់មិនមែនថាមិនគិតគូរទេទោះតែមានបញ្ហានយោបាយហើយបងប្អូនលើកមកថ្ងៃនេះយើងមានបញ្ហាសង្គមមានបញ្ហាពេទ្យមានបញ្ហាអប់រំមានបញ្ហានយោបាយផ្ទាប់មកជាមួយនឹងផងដែរក៏ប៉ុន្តែយើងក៏បានដឹងដែរតាមវិទ្យុដែរឥឡូវនេះក៏ជាប្រជាធិបតេយ្យផងដែរគឺថាវិទ្យុអាស៊ីសេរីវិទ្យុគណសម្លេងអីស្អី Voice of VOA នោះគេបានផ្សាយហើយព័ត៌មានជាច្រើនតាមវិទ្យាបណ្ដុលគិតមនុស្សនឹងក៏បានជម្រាបព័ត៌មានជាច្រើនហើយជាព័ត៌មាននេះបើយើងគ្មានប្រជាធិបតេយ្យទេយើងក៏មិនអាចទទួលព័ត៌មាននេះដែរដែលបែរឲ្យយើងទាំងអស់គ្នាទាំងខ្ញុំទាំងបងប្អូនទាំងអស់ពិចារណានៅផ្នែកផ្សេងផ្សេងដែលយើងមិនអាចឈោងដៃទៅដល់ជួនកាលយើងខ្វះព័ត៌មានដែរហើយគាត់អ្នកសារជាព័ត៌មាននេះគឺថាគាត់បានបញ្ចេញមតិយោបល់ដោយសេរីភាពមិនមានការគៀបសង្កត់អីទេហើយយើងក៏បានព័ត៌មានមួយចំនួនដែរហើយអញ្ចឹងគឺថាផ្នែកបោះឆ្នោតឯកតនាមនេះក៏យើងគង់តែឈានទៅដល់ទេក៏ប៉ុន្តែក្នុងរយៈពេលមួយដែលយើងមិនទាន់បានស្គាល់គ្នានេះឥឡូវយើងរៀបចំស្គាល់គ្នាហើយយើងស្គាល់ថាតំណាងនេះបើអាយដំខែវាសនាលោកមកបោះឆ្នោតឆ្នាំ1993គ្មានអ្នកណាបោះឆ្នោតជូនលោកឯងព្រោះអត់ណាស្គាល់លោកផងហើយខ្ញុំក៏អត់អ្នកណាស្គាល់ដែរខ្ញុំមកបោះឆ្នោតក៏បងប្អូនអត់បោះឆ្នោតទេបងប្អូនលោកជាបោះឆ្នោតប្រហែលជាថ្មីសម្ដេចនរោត្តមរណឫទ្ធព្រោះឯងលោកជាប្រធានគណៈបានលោកជាប់ឆ្នោតហើយប៉ុន្តែអ្នកឯទៀតដែលនៅទាំងអស់គ្នាអត់មានអ្នកណាជាប់ទេព្រោះអត់ណាស្គាល់ផងដឹងការងារយ៉ាងម៉េចដឹងមកពីប្រភពណាហើយមែនទេមកដាក់ឈ្មោះបងប្អូនទាំងអស់ប្រហែលជាជាប់ជាអ្នកបតីទៅទៀតព្រោះជានៅមូលដ្ឋានស្រាប់ហើយតែគេស្គាល់គេឯងគេបោះឆ្នោតចឹងបានថាដំណើរការរបស់យើងនឹងគឺថានឹងដើរទៅមុខហើយមិនមែនថយក្រោយទេហើយអញ្ចឹងយើងទុកពេលវេលាឲ្យគ្នាយើងរៀបចំហើយខ្ញុំគូនឹងថាបោះឆ្នោតសមាមាត្រនេះក៏វាមានការពិបាកខ្លះក៏បាក់ឈ្មោះទៅយើងក៏មិនសូវពេញចិត្តដែរនៅតួនាទីរបស់តំណាងរាស្ត្រមួយចំនួនហើយគ្រប់គណៈបកទាំងអស់មិនមែនថាគណៈបកទាំងមួយណាល្អជាងមួយណាទេពីព្រោះអីថាបោះឆ្នោតទៅគឺថាគេទៅតាមខ្សែរយៈគេដែរម្ល៉ោះហើយយើងជុំការប្រជាពលរដ្ឋលោកមិនសូវស្គាល់មិនសូវសប្បាយចិត្តហើយអញ្ចឹងខ្ញុំនឹងថាខ្លួនខ្ញុំនោះក៏គ្មានណាស់ស្គាល់ដែរប៉ុន្តែខ្ញុំមកធ្វើការឆ្លើយទៅលើចាប់ស្គាល់គ្នាខ្លះហើយចាំបានថាថ្ងៃនេះណាខ្ញុំស្គាល់ដែរថាមានបងប្អូនខ្លះលើកឡើងត្រូវតែបោះឆ្នោតឲ្យអ្នកនេះនៅនោះខ្ញុំយល់ថាមិនមែនវេទិកាមួយដែលខ្ញុំចង់ចូលរួមទេជំនាញ NDI ពពោះខ្ញុំមិនមែនជាការឃោសនាគេទេនេះគឺថាអ្នកតំណាងវាមកស្ដាប់មកយកមតិយោបល់របស់ប្រជារាស្ត្រដើម្បីយល់ថាតើរាជរដ្ឋាភិបាលដែលបងប្អូនបានបោះឆ្នោតឲ្យនោះដែលលោកបានសម្ដែងច្រើននៅក្នុងរាជរដ្ឋាភិបាលតើលោកបានធ្វើការអ្វីខ្លះជួយបងប្អូនអញ្ចឹងបានថាទួលនីតិរបស់យើងយើងតាមដានណាពីព្រោះអីThank you.
សូមរងចាំស្ដាប់ការផ្សាយសម្លេងអង្គការបណ្ដុះបណ្ដាលនិងអភិវឌ្ឍន៍ GDO នៅថ្ងៃស្អែកជាបន្តទៀតអង្គការយើងសូមទទួលយកការទីមានពីគ្រប់មជ្ឈដ្ឋានទូទៅតាមរយៈទូរស័ព្ទចំនួន4ខ្សែ012 36 36និង22 012 53 2003 011 53 2003និង015 53 2003ឬតាមរយៈអ៊ីមែល info@linparty.org សូមអរគុណឬពងខាងបតាយើងត្រូវតែរួមគ្នាកសាងខេមរាឲ្យបានពេញវិញឡើងកន្តាមដេចលើជាតិនឹងកើពេលលីដាហើយបើយើងកន្តាមដេចលើជាតិនឹងកើសាយដាយើងរីរឿងអង្គកាន់កាន់ដោយជាតិយើងសាមគ្គីតាមដាយើងរងរឿងអង្គតាមតាមដោយជាតិយើងសាមគ្គីកុំមើលមំនាំគ្នាយើងត្រូវការពីពូចពងជាតិសាហោះណាក្រោកឡើងខែមរាចិត្តឆ្ងាយរួមគ្នាកសាងជាតិជាថ្មី Yeah.